អូមកមកមកចាប់ខោចាំមកអូយ3ឃើញតែនោះយើងឯងច្បាស់បងខ្នោះលាប់មកទីហងមកទីហ្នឹងបាទ1ตอดดาวกูมึงงานเอ้ยเอ้ยไม่ได้ชอบไม่ชอบ
តែបងបងទេនៅបងតាប្រដានមកញ៉ាំខ្ញុំខ្ញុំកន្លាមកពីមកវាមកខ្ញុំយូយូតែអញកូនយូនេះឯងតើនេះកុំមកប៉ាត្រានេះទៀតដាក់ពេលបន្តគូតជួនណាអីឌឺជួយមកបងទៅចូលទៅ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 ទ
បាទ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 ជួយមកខ្ញុំមកកោបរៃថតវីដេអូហ្នឹងបាទទៅថតចាំឲ្យឈើលឿនណោះបាទចាំឆៃយកទៅពីថតឲ្យពេញហ្នឹងទៅថតអាប់លេងទៅណាមើលទៅសុខសប្បាយបាទថតចាំលេងហ្នឹងណាយើងអឺលេងចាំទៅទៅទៅណានេះទៅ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 សរនេះទៅបាសរៃអូយអបយន្តទៅវិញឆ្វេងទៅវិញជឿអាហ្នឹងអាធំមុខឆ្វេងទៅវិញនេះសំពោះអាក្រាមក៏ឆ្វេងអាហានឆ្វេងនេះក៏ឆ្វេងពេលឡើងទៅចាំបាច់អត់និយាយអត់ចោលអត់ចោលអត់ចោលអូខ្ញុំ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 ទៀតបាទបាទ
ពីព្រោះសូវអស់ដូចសេរីចន្ទផងបើថាតែមិនទីចន្ទផងហើយអាចមិនថាស្គាល់អាចអូសុតអើយតែតែតលាក់មកចូលហិញចាសណែអូហ្នឹងអត់ចលុកដែរអើវាអូវាអូវាបាវាអូហាប់វាកលុកដែរចូលមិនចូលហើយចូលចូលមកមកចេញចូលអូសាយដល់អីអើតើអូយអត់មានមកមកទៀតអាក្រោយអត់ទៅអត់ឡាสิกระโดดคริสต์มาสมั้ยมาจับดำทอดแล้วดำ
ទៅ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 អើអើយមកជិះតែចោលអញ្ចឹងអញ្ចឹងអញ្ចឹងចាំផែឆ្លៅគេចុកដៃអត់ទៅឆ្នាំអូសាយអូខ្ញុំចូលហើយចាំចូលហើយខោនេះមកដល់ដៃលឹកពេញលឹកដៃអូយI'm sorry.
ស្លាប់ស្រាប់ណាក៏បីគ្នាឡើងមកអត់បីគ្នាឡើងមកតែតាមមកទៅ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 ណាក៏បីដដែលចាក់មុនហើយទៅចូលទៅឡប់អត់ទៅអរិសុទ្ធស្ទើយមកគិតមិនទិញនេះវិញលោដែរសូមវិញច្រើននេះទី1អត់ចូលណាបែបណាបាត់អត់ស៊ីឃើញលឺអូនោះក្លែងដៃអ្ហ៎ខ្មាស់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 ខ
ឡើងទៅបងប្អូនគ្នាទៅមិនដល់ក្រោមទៅអូចូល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 អូច
មកឈរដល់ក្រោមនឹងច្រើនប្រយុទ្ធប្រយុទ្ធធ្លាក់លេត្រឹមរើឡើងទៅគោគ្នាទៅเดี๋ยวมาเรียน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 ไอ้หนุ่ยไปตะมุ้ยเด็ดไปโอ้โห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 
ទីអូនចាំខែយោណាលោកខោដល់ប្រហែលនាទីចាំយកឌុយ iPhone មក35ទៅបាទតាំងទី1តាំងទី2ដែរអត់មានទេ
ចាប់ពុកអូនជាមិនត្រូវនេះហើយយត់អីចោះទេខ្ញុំស្លាប់ហ្នឹងមកអូនគុំចេះមកអូនត្រូវបងដាក់ឲ្យដល់ខាងនោះវិញនេះទី2អត់មានទី2ទេចាំទៀតអូខេអូខេអូខេលើកចេញមកបងអញ្ចឹងចាំឲ្យប៉ាលេនេះតារាច្រាមមុនតាទីនេះអត់បានទេមកទីប្រាប់ទីទៅបងយីមកហើយតាមទៅទៀតតែសិនណាគោគាំងសិនទៅណាហាប់ពីលីហាប់ពីពីគេណា
យើងមកចេញមកចេញទៀតពីទីទេមែនជើបាទបាទI'm gonna go to the hospital.